kia sthapana ban chap dam pra pra neu slak sanya thmey chlo banchang pi ka rei chmran ko doech che ka padanya nei pe anakot robos thonikea knong ka kamlai khluon te che thonikea pinich da chiet mok ke dai knong prateh Cambodia Lokato Norihiko ប្រធាននាយកប្រតិបត្តិ របស់ ធនីគារ ស្ថាបនា បាន លើក ឡើង យ៉ាង ដូច នេះ ក្នុង ពិធី ប្រកាស ប្រើប្រាស់ ស្លាក សញ្ញា ថ្មី ធនីគារ ស្ថាបនា នាថ្ងៃ ប្រតិ ថ្ងៃ ទី 27 ខែ វិច្ឆិកា ឆ្នាំ 2017 នេះ លោក បន្ត ថា ស្លាក សញ្ញា ថ្មី នេះ តំណាង ឲ្យ គុណ តម្លៃ សំខាន់ សំខាន់ របស់ ធនីគារ ស្ថាបនា ដែល រួម មាន ភាព រឹងមាំ សុវត្ថិភាព ស្ថិរភាព ជឿជាក់ តម្លាភាព និង ការ បដិញ្ញា ក្នុង ការ ផ្ដល់ ជូន អតិថិជន នៅ សេវា ប្រកប ដោយ គុណភាព និង ស្តង់ដារ ខ្ពស់ ហើយ ការ ដាក់ ឲ្យ ប្រើប្រាស់ ស្លាក សញ្ញា ថ្មី គឺ ជា សញ្ញា បង្ហាញ ពី ដំណាក់កាល ដ៏ សំខាន់ ក្នុង ការ ផ្លាស់ប្ដូរ ថ្មី មួយ របស់ ធនាគារ ស្ថាបនា ក្នុង ការ បម្រើ ជូន អតិថិជន កាន់ តែ មាន ភាព ទូលំ ទូលាយ ជាង មុន តាម រយៈ ការ បដិញ្ញា ចិត្ត ផ្ដល់ ជូន នៅ សេវា ធនាគារ ដែល ប្រកប ដោយ ភាព ច្នៃ ប្រឌិត បច្ចេក វិទ្យា និង ការ ផ្ដល់ សេវា ដែល មាន ស្តង់ដារ ធនាគារ ពាណិជ្ជ សម ស្រប តាម តម្រូវ ការ របស់ ប្រជាជន កម្ពុជា លោក បាន បញ្ជាក់ បន្ថែម ទៀត ថា ស្លាក សញ្ញា ថ្មី របស់ ធនាគារ ស្ថាបនា ត្រូវ បាន បង្កើត ឡើង ដោយ រួម បញ្ចូល នៅ គោល កំណត់ ជា ច្រើន មាន ដូច ជា ភ្នំ ហ្វូជី រចនា សម្ព័ន្ធ នៃ សម្បុក ឃ្មុំ ប្រអប់ ដាក់ ប្រាក់ សុវត្ថិភាព និង ការ ឆ្លប់ បញ្ចាំង អំពី កញ្ចក់ បង្អួច ពណ៌ ផ្ទៃ មេឃ របស់ ធនាគារ ទំនើប ស្កឹម ស្កៃ ពាក្យ ស្លោក របស់ ធនាគារ ធ្វើ ឲ្យ ជីវិត កាន់ តែ ប្រសើរ ពាក្យ ស្លោក នេះ នឹង ជំរុញ ឲ្យ អតិថិជន ប្រើប្រាស់ សេវា កម្ម ធនាគារ និង ដើម្បី បើក ឱកាស ឲ្យ ពួក គេ កាន់ តែ ទូលំ ទូលាយ ក្នុង ការ ទទួល បាន ភាព ជោគជ័យ តាម រយៈ ដំណោះ ស្រាយ ហិរញ្ញ វត្ថុ ដែល មាន នៅ គ្រប់ បណ្ដាញ សាខា និង បណ្ដាញ ម៉ាស៊ីន ATM នៅ ទូទាំង ប្រទេស ហើយ ស្លាក សញ្ញា ថ្មី នេះ នឹង ដាក់ ឲ្យ ប្រើប្រាស់ នៅ លើ រាល់ ឯកសារ ផ្លូវការ និង ឯកសារ ផ្សព្វផ្សាយ ផ្សេងៗ របស់ ធនាគារ ជា បន្ត បន្ទាប់